man Pattaya Thai, lop chicken lice a bite, a look bright chimney than the uncoy, some a half inch nay. Number one, so lying, tum chin, some pocket shom, to it and rung mum law. Chai chai red mum loy, crop on KBSK threading. ក្រៅពីឃើញរូបភាពទាំងនេះហើយអ្នកគ្រប់គ្រងនៅកន្លែងនោះក៏ដូចជាអ្នកដែលមានចិត្តបន្តជាជនក៏ដោយក៏នៅតែបន្តរកឃើញអ្នកឆ្លងជិតមួយម៉ឺននាក់ដែរក្នុងមួយថ្ងៃលើសពីនេះទៅទៀតក្រៅពីមានករណីឆ្លងច្រើនលើសលប់ពេកក្នុងរលកទី3នេះមានប្រជាជនបន្តិចបន្តួចដែលទទួលរងផលប៉ះពាល់យ៉ាងខ្លាំងចំពោះការងារអាជីវកម្មឬការរស់នៅផ្សេងៗនៅក្នុងសម័យកូវីដ-19 នេះបើងាកទៅមើលការពីថ្ងៃទី5ខែកក្កដាឆ្នាំ2021កន
ច្រើនទៀតមិនបានឈរមើលនឹងភ្នែកឡើយដោយពួកគេបានចូលរួមជួយជាអំណោយមួយចំនួនដល់ពួកគេដោយដោះស្រាយក្រពះមួយគ្រាផងដែរនំពមន់សូឡៃទំឆ្ងាញ់សម្បកកាល់ស្យូមជួយឲ្យឆ្អឹងរឹងមាំល្អចែកចែកដាច់មកដោយក្រុមហ៊ុន KBSK Trading